សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា បានពង្រឹងការអនុវត្តច្បាប់ប្រឆាំងឧក្រិដ្ឋកម្មហិរញ្ញវត្ថុអាមេរិកជំរុញឱ្យមានការឃ្លាំមើលអំពើលាងលុយកខ្វក់នៅកម្ពុជា ជនភៀសខ្លួននយោបាយនិងពលរដ្ឋគ្រប់គ្រងការសម្រេចរបស់សភាអឺរ៉ុបដើម្បីស្ដារប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញ មន្ត្រីសង្គមស៊ីវិលស្នើសមត្ថកិច្ចស៊ើបអង្កេតលោកដួងឆៃពាក់ព័ន្ធពីបទបង្ករបួសស្នាមលើអតីតភរិយាអ្នកការពារសិទ្ធិមនុស្សទទូចឲ្យក្រសួងកិច្ចការនារីការពារយុតិធម៌សម្រាប់ស្ត្រីគ្រប់គ្នាដោយគ្មានការរើសអើងរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀត ចាជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដា ចលនានាងជាទីមេត្រីស្ថាប័នពង្រឹងការអនុវត្តច្បាប់ប្រឆាំងឧក្រិដ្ឋកម្មហិរញ្ញវត្ថុហៅកាត់ថា FinCEN របស់រដ្ឋាភិបាលសហរដ្ឋអាមេរិកជួបដំណឹងដល់គ្រឹះស្ថានហិរញ្ញវត្ថុទាំងអស់នៅអាមេរិកឲ្យបង្កើនការឃ្លាំមើលអំពើលាងលុយកខ្វក់មានប្រភពចេញពីកម្ពុជាការជួបដំណឹងរបស់ស្ថាប័នដ៏មានឥទ្ធិពលនៃរដ្ឋាភិបាលអាមេរិកនេះធ្វើឡើងកាលពីថ្ងៃទី11ខែមីនាស្របតាមការសម្រេចចុងក្រោយរបស់អង្គការឃ្លាំមើលអំ
ភៈកម្ពុជានៅតែបន្តជាប់ឈ្មោះអស់រយៈពេល3ឆ្នាំជាប់គ្នាមកហើយថាជាប្រទេសដែលពិភពលោកត្រូវការបង្កើនការឃ្លាំមើលពាក់ព័ន្ធទៅនឹងអំពើលាងលុយកខ្វក់ស្ថាប័ននេះក្រើនរំលឹកដល់គ្រឹះស្ថានហិរញ្ញវត្ថុទាំងអស់នៅអាមេរិកឲ្យពិចារណាអំពីហានិភ័យនានាពាក់ព័ន្ធទៅនឹងអំពើលាងលុយកខ្វក់និងភេរវកម្មហិរញ្ញវត្ថុមានប្រភពចេញពីកម្ពុជានិងប្រទេសចំនួន18ផ្សេងទៀតនៅលើពិភពលោកស្ថាប័ននេះថាគ្រឹះស្ថានហិរញ្ញវត្ថុអាមេរិកមានកាតព្វកិច្ចត្រូវអនុលោមតាមសេចក្តីសម្រេចរបស់អង្គការឃ្លាំមើលអំពើលាងលុយកខ្វក់ពិភពលោកដោយស៊ើបអង្កេតឲ្យបានម៉ត់ចត់ពីប្រភពហិរញ្ញវត្ថុដែលសង្ស័យថាពាក់ព័ន្ធទៅនឹងសកម្មភាពលាងលុយកខ្វក់ចេញមកពីប្រទេសទាំងនេះកាលពីចុងឆ្នាំ2020សហភាពអឺរ៉ុបក៏បានដាក់បញ្ចូលកម្ពុជាក្នុងបញ្ជីផ្លូវការនៃក្រុមប្រទេសដែលងាយរងគ្រោះខ្លាំងខាងអំពើលាងលុយកខ្វក់និងហិរញ្ញប្បទានភេរវកម្មស្របតាមសេចក្តីសម្រេចរបស់អង្គការឃ្លាំមើលអំពើលាងលុយកខ្វក់របស់ពិភពលោកនេះដែរឆ្លើយតបទៅនឹងបញ្ហានេះរបបលោកហ៊ុនសែនបានប្រញាប់ប្រញាល់បង្កើតច្បាប់ចំនួន3ប្រឆាំងការសម្អាតប្រាក់ហិរញ្ញប្បទានភេរវកម្មហិរញ្ញប្បទានដល់ការរិះសាយភាយអាវុធមហាប្រឡាយនិងច្បាប់ស្តីពីការជួយគ្នាទៅវិញទៅមកក្នុងវិស័យព្រហ្មទណ្ឌក៏ប៉ុន្តែការបង្កើតច្បាប់ទាំងនេះមិនបានធ្វើឲ្យស្ថាប័នអន្តរជាតិទាំងនេះយល់ព្រមលុបឈ្មោះកម្ពុជាចេញពីក្រុមប្រទេសមានហានិភ័យខ្ពស់ខាងអំពើលាងលុយកខ្វក់នោះឡើយអាស៊ីសេរីមិនអាចតកតងណែនាំពាក្យធនាគារជាតិនៅកម្ពុជាអ្នកស្រីជាសេរីដើម្បីសុំប្រតិកម្មជុំវិញចំណាត់ការចុងក្រោយរបស់អាមេរិកនិងអង្គការឃ្លាំមើលអំពើលាងលុយកខ្វក់ពិភពលោកនេះឡើយកាលពីយប់ថ្ងៃទី18ខែមីនាយ៉ាងណាកន្លងទៅក្រុមអ្នកជំនាញធ្លាប់លើកឡើងថាពួកគេពុំមានជំនឿតល់តែសោះថារដ្ឋាភិបាលអាចកែខ្លួនឲ្យពិភពលោកលុបឈ្មោះចេញពីបញ្ជីនៃក្រុមប្រទេសលាងលុយកខ្វក់នោះឡើយព្រោះអំពើលួចលុយជាតិពីសំណាក់ក្រុមអ្នកមានលុយមានអំណាចខ្មែររួចលាងលុយយកទៅលាក់ទុកនៅបរទេសនៅតែបន្តកើតមានដដែលចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីងាកមករឿងដាច់ដោយឡែកមួយផ្សេងទៀតតកតងទៅនឹងការជំរុញឲ្យមានការស្ដារប្រជាធិបតេយ្យនៅកម្ពុជានេះវិញជនភៀសខ្លួននយោបាយនិងប្រជាពលរដ្ឋមួយចំនួនគាំទ្រសក្តីសម្រាប់ចិត្តរបស់សភាអឺរ៉ុបដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាសង្គមស៊ីវិលទទូចឲ្យរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាពិចារណាពីបញ្ហាលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សឡើងវិញដើម្បីទទួលបានការគាំទ្រសហគមន៍អឺរ៉ុបនិងបណ្ដាប្រទេសផ្សេងៗទៀតចាប់ពីរដ្ឋធានី Washington លោកសេចក្ដីបណ្ឌិតរាយការណ៍ព័ត៌មាននេះជនភៀសខ្លួនកំពុងរស់នៅក្នុងប្រទេសថៃគាំទ្រសេចក្តីសម្រេចសភាអឺរ៉ុបដែលរក្សាគោលជំហរច្បាស់លាស់ដាក់សម្ពាធលើរបបឯកបកលោកហ៊ុនសែនដែលងាកចេញពីផ្លូវប្រជាធិបតេយ្យដើរទៅរករបបផ្ដាច់ការលោកសុំសីហាថាលោកហ៊ុនសែននិងបកពួកតែងតែប្រើប្រាស់អំពើហិង្សាលើស្ត្រីរំលោភសិទ្ធិពលរដ្ឋជាពិសេសសម្លេងគណៈបកប្រឆាំងលោកស្នើសុំឲ្យរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជា
trâu tại nghĩa mơ còn lông và chưa thập tay vĩnh, đòi lúc cháu chấp bắp tàng lại nà, đà bác bó đo và chưa bắt, nâng tùm lẽ cháu bọt cháu bà căn lưu môn trí nâng sạc mà chôn kênh áp bạc bà chẳng, xa hạ chíp, sạc mà chôn bà đại thán, nâng bè sóng, prôm tàng bằng chốp ca bà bòn tù loa cá, đàm bây dục lè bòm bất xâm lấy bà chẳng. Không ai tập phi Arab nâng đã toàn cam từ lục văn sáng ao quất nghĩa mau សេចក្តីសម្រេចរបស់សភារបនេះជាលើកទី1ហើយដែលលោកមានសេចក្តីត្រេកអរនិងរំភើបដើម្បីស្ដារប្រជាធិបតេយ្យនៅកម្ពុជាលោកសង្ឃឹមថាសហភាពអឺរ៉ុបជួយសម្របសម្រួលជំរុញប្រជាធិបតេយ្យរហូតបញ្ចប់វិបត្តិនយោបាយនៅកម្ពុជាលោកថារដ្ឋាភិបាលឯកបកលោកហ៊ុនសែនតែងតែប្រើប្រាស់គ្រប់មធ្យោបាយគៀបសង្កត់សិទ្ធិពលរដ្ឋដែលមានទស្សនៈផ្ទុយ នេះជាលើកទី1ហើយដែលខ្ញុំមានការត្រេកអរសេចក្តីរំភើបចំពោះខ្ញុំខ្លួនខ្ញុំដែលសភារបចំនួន6នាក់គ្រប់គ្រងក្នុងស្ថិតពិតជាក់ស្ដែងនៃតាមបៃប្រជាធិបតេយ្យនេះគឺជាមួយចំនួនក៏ប៉ុន្តែខ្ញុំនៅសង្ឃឹមថាសភារបនឹងជួយឲ្យបានចប់ចុងចាប់ដើមចំណាយប្រជាពលរដ្ឋរស់នៅក្នុងស្រុកក៏គាំទ្រសេចក្តីសម្រេចរបស់សភារបដែរប្រជាពលរដ្ឋរស់នៅខេត្តសៀមរាបលោកព្រំសុប្រឹក រងចាំសេចក្តីសម្រេចរបស់សភារបយូរណាស់មកហើយដើម្បីបើកលំហស្ដារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សជូនប្រជាពលរដ្ឋខ្មែរលោកស្នើសុំឲ្យសភារបឆាប់ជំរុញឲ្យលឿននៅសេចក្តីសម្រេចទាំងឡាយដើម្បីឲ្យមានដំណោះស្រាយនយោបាយនិងបើកឲ្យមានគណៈបកប្រឆាំងឡើងវិញដើម្បីចូលរួមដោះស្រាយបញ្ហាជាតិរួមគ្នាលោកក៏អំពាវនាវឲ្យក្រុមប្រឹក្សាអឺរ៉ុបធ្វើសេចក្តីសម្រេចឲ្យបានឆាប់រហ័ស ស្របតាមបំណងរបស់ប្រជាជនខ្មែរដែលកំពុងទន្ទឹងរង់ចាំខ្ញុំយល់ថាក្រុមការដឹកនាំរបស់គណៈបកជាមួយឬក៏ឯកបកប្រជាការកន្លងមកនេះវាប៉ះពាល់សេដ្ឋកិច្ចធំបំផុតទៅលើប្រជាពលរដ្ឋតាមមតិរបស់ខ្ញុំមានអីឆ្ងាយទេខ្ញុំចង់ឲ្យសភារបឆាប់សម្រេចអ្វីលឿនដើម្បីឲ្យមានដំណោះស្រាយការគាំទ្រនេះកើតឡើងក្រោយពីសភារបការពិធីថ្ងៃទី11មីនាបានទៀមទាឲ្យអាជ្ញាធរកម្ពុជា លោកចៅសាលក្រមផ្ដន់ទៀតទោះមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងដោះលែងនិងទម្លាក់ចោលបទចោលប្រកាន់ប្រឆាំងនឹងសកម្មជនគណៈបកសង្គ្រោះជាតិជាបន្តនិងដោយឥតលក្ខខណ្ឌព្រមទាំងទៀមទាឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញជាមួយគ្នានេះសភារបបានជំរុញឲ្យក្រមប្រឹក្សាអឺរ៉ុបដាក់ទណ្ឌកម្មប្រឆាំងនិងក្រមមេដឹកនាំនយោបាយនិងកងកម្លាំងប្រដាប់អាវុធនៃរបបក្រុងភ្នំពេញ ដែលជាអ្នកទទួលខុសត្រូវចំពោះទង្វើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាឆ្លើយតបនឹងរឿងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានយល់ថាប្រជាពលរដ្ឋដែលលើកឡើងអំពីរឿងនេះមិនយល់អំពីសភាពការពិតជាក់ស្ដែងនៅកម្ពុជាហើយប្រជាពលរដ្ឋនិងសភារបដែលលើកឡើងថារដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាដើរថយក្រោយនិងរំលោភសិទ្ធិមនុស្សនោះគ្រាន់តែជាការបន្តតាមក្រមមេដឹកនាំគណៈបកប្រឆាំងប៉ុណ្ណោះ
ព្រោះសភាអឺរ៉ុបមិនមែនជាសភានៅកម្ពុជាលោកថារដ្ឋាភិបាលដែលដឹកនាំដោយគណបកប្រជាជនកម្ពុជាមិនខ្វល់ចំពោះសេចក្តីសម្រេចរបស់សភាអឺរ៉ុបឡើយហើយកម្ពុជាមិនខ្វះទីផ្សារទេក្រៅពីអឺរ៉ុបនោះសភាកម្ពុជានេះគេអនុម័តច្បាប់ប្រមាណថ្ងៃអនុម័តភ្លាមបានភ្លាមហើយប្រសិទ្ធភាពនៃការអនុវត្តបានភ្លាមតែគាត់នឹងគាត់ជាសភាអឺរ៉ុបគាត់មកធ្វើឯកការងារកម្ពុជាគាត់អត់យល់អំពីរដ្ឋធម្មនុញ្ញរបស់គាត់ថាម៉េចផងគាត់មិនយល់ពីច្បាប់យ៉ាងម៉េចផងហើយគាត់ធ្វើសភាអឺរ៉ុបទាំងមូលអញ្ចឹងវាអត់មានប្រសិទ្ធភាពអីមកឲ្យកម្ពុជាអនុវត្តតាមសេចក្តីសម្រេចរបស់សភាអឺរ៉ុបហ្នឹងទេគាត់ថាហ្នឹងជាសិទ្ធិរបស់គាត់ថាទេនៅអឺរ៉ុបអញ្ចឹងកម្ពុជាអត់ឈឺក្បាលវិលមុខណាឲ្យចង់ថាម៉េចថាទៅណាឯងជាច្បាប់ណាឯងអត់យល់ច្បាប់ផងនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលនិងការពារសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាការគាំទ្រលើសេចក្តីសម្រេចសភាអឺរ៉ុបជាសេរីភាពរបស់ប្រជាពលរដ្ឋខ្មែរលោកមើលឃើញថាកម្ពុជានិងសហគមន៍អឺរ៉ុបចាប់ផ្ដើមធ្លាក់ចុះទំនាក់ទំនងក្រោយពេលរំលាយគណបកប្រឆាំងដែលសហគមន៍អឺរ៉ុបចាត់ទុកថាជាការបោះជំហានដើរថយក្រោយនៅលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជា
លោកបន្ថែមទៀតថាសង្គមស៊ីវិលមិនចង់ឃើញសហគមន៍អឺរ៉ុបកាត់ផ្តាច់ប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជាឡើយហើយសង្គមស៊ីវិលទទូចឲ្យរដ្ឋាភិបាលគណបកប្រជាជនកម្ពុជាពិនិត្យនិងពិចារណាពីបញ្ហាលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សឡើងវិញដើម្បីឲ្យកម្ពុជាឈរលើជំហរដែលសហគមន៍អឺរ៉ុបនិងបណ្ដាប្រទេសផ្សេងៗទៀតអាចទទួលយកបាននិងមានការគាំទ្រដោយពីមុនលោកថាសហគមន៍អឺរ៉ុបមានការចូលរួមចំណែកជួយគាំទ្រប្រជាពលរដ្ឋខ្មែរជាច្រើនអង្គការសង្គមស៊ីវិលដែលធ្វើការលើបញ្ហាសិទ្ធិមនុស្សនិងការលើកកម្ពស់ទៅលើលទ្ធិជាតិបតៃនៅកម្ពុជាគឺយើងមានការប្រើបារម្ភពីព្រោះចាប់តាំងពីសហគមន៍អឺរ៉ុបក្តីសហរដ្ឋអាមេរិកក្តីតែគេទាមទារឲ្យមានការស្ដារឡើងវិញនៃលទ្ធិជាតិបតៃនិងការគោរពសិទ្ធិមនុស្សហ្នឹងគឺជាការដាស់តឿនមួយហើយការផ្ដាច់អន្តក្រូពន្ធ 20% នេះក៏ជាការដាស់តឿនជាការក្រើនរំលឹកហើយជាបន្តបន្ទាប់ជឿថាសហគមន៍អឺរ៉ុបនឹងមានសេចក្តីសម្រេចមួយទៅទៀតសម្រាប់កម្ពុជាហើយសហរដ្ឋអាមេរិកក៏ទាមទារស្តៀងគ្នានេះផងដែរសហភាពអឺរ៉ុបអនុម័តសេចក្តីសម្រេចថ្មីចុងក្រោយនេះបន្ទាប់ពីតុលាការក្រុងភ្នំពេញបានផ្ដន់ទាទូសក្រុមមេដឹកនាំគណបកប្រឆាំង9នាក់ក្នុងនោះក៏រួមមានទាំងលោកសំរងស៊ីផងដែរឲ្យជាប់ពន្ធនាគារពី20ឆ្នាំរហូតដល់25ឆ្នាំពីបទឧបឃាតខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washingtonចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីលោករនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកក្រុមអ្នកវិភាគមើលឃើញថាសក្តីសម្រេចរបស់សភាអឺរ៉ុបដែលទាមទារឲ្យរបបលោកហ៊ុនសែនផ្ដល់សិទ្ធិនយោបាយឲ្យពលរដ្ឋនិងគណៈបកប្រឆាំងឲ្យបានពេញលេញឡើងវិញនោះគឺជាការសម្រេចមួយថ្មីទៀតដែលរុញឲ្យរបបលោកហ៊ុនសែនជួបឧបសគ្គគ្រប់គ្រងប្រទេសតាមបែបឯកបកទៅមុខទៀតលែងបានអ្នកវិភាគព្យាករណ៍ថាបើសិនជារបបលោកហ៊ុនសែននៅតែរឹងទទឹងមិនងាកមកស្ដារលទ្ធិប្រជាធិបតេយ្យវិញដោយដែលសភាអឺរ៉ុបទាមទារនោះទេមន្ត្រីក្រក្រនៃរបបឯកបកនឹងរងទណ្ឌកម្មកាន់តែខ្លាំងថែមទៀតពីសហភាពអឺរ៉ុបនិងប្រទេសជាសម្ព័ន្ធមិត្តរបស់អឺរ៉ុបដូចជាអាមេរិកជាដើមអ្នកវិភាគក៏មើលឃើញទៀតដែរថាចាប់តាំងពីពេលនេះទៅលោកហ៊ុនសែនក៏លំបាករត់ទៅពឹងចិនជាខ្នងបង្អែកសេដ្ឋកិច្ចដូចមុនទៀតបានដែរក្នុងពេលចិនកំពុងតែរងផលប៉ះពាល់ពីវិបត្តិជំងឺ COVID-19 ដ៏ធំធេងដែរនោះតើមេដឹកនាំរបបឯកបកអាចឈរជើងបានដោយរបៀបណាបើសិនជាសហភាពអឺរ៉ុបដាក់ទណ្ឌកម្មកាន់តែខ្លាំងតើអ្វីជាជំរើសដ៏ល្អសម្រាប់មេដឹកនាំកម្ពុជាដើម្បីជៀសផុតពីទណ្ឌកម្មរបស់សហភាពអឺរ៉ុបនិងទណ្ឌកម្មពីសម្ព័ន្ធមិត្តរបស់អឺរ៉ុបដូចជាសហរដ្ឋអាមេរិកជាដើមនោះចាសសូមលោកនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅរាត្រីថ្ងៃសុក្រនេះដែលយើងនឹងជជែកអំពីបញ្ហានេះកុំបីខានឡើយចាសលោកនាងក៏អាចបញ្ចេញជាមតិយោបល់ដោយដាក់សំណួរដោយសរសេរលេខទូរស័ព្ទរបស់លោកអ្នកនៅក្នុងខ្ទង់ comment ឬសារ Messenger ដែលយើងខ្ញុំកំពុងផ្សាយផ្ទាល់តាម Facebook និង YouTube ហើយយើងខ្ញុំនឹងហៅត្រឡប់ទៅលោកអ្នកវិញចាសសូមអរគុណចូលនាងកញ្ញាប្រិមអ្នកស្ដាប់ជាទីមេត្រីងាកមករឿងសកម្មជនគណៈបកសង្គ្រោះជាតិឯនេះវិញសកម្មជនគណៈបកប្រឆាំងចាត់ទុកសក្តីសម្រេចរបស់សាលាដំបងខេត្តសៀមរាបសម្រេចផ្ដន់ទោសសកម្មជនគណៈបកសង្គ្រោះជាតិ3នាក់ដាក់ពន្ធនាគារ5ឆ្នាំពាក់ព័ន្ធទៅនឹងសំណុំរឿងរួមគំនិតក្បត់ថាជាការបំផិតបំភ័យផ្នែកនយោបាយចាប់ពីរដ្ឋធានី Washington អ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះជំទប់ទី2ជាប់ឆ្នោតនៃគណៈបកសង្គ្រោះជាតិនៅឃុំក្តីរុនស្រុកពួកដែលកំពុងភៀសខ្លួននៅប្រទេសថៃលោកឈុនវៀនប្រាប់អាស៊ីសេរីនៅថ្ងៃទី18ខែមីនាថាពួកលោកមិនបានប្រព្រឹត្តខុសច្បាប់ដោយការចោទប្រកាន់របស់តុលាការនោះទេលោកចាត់ទុកការសម្រេចរបស់តុលាការនេះថាជារឿងអយុត្តិធម៌និងធ្វើឲ្យពួកលោកឈឺចាប់កាន់តែខ្លាំងប៉ុន្តែលោកឈុនវៀនអះអាងថាសាលក្រមផ្ដន្ទាទោសនេះនឹងជំរុញឲ្យលោកហ៊ានលះបង់សេចក្តីសុខផ្ទាល់ខ្លួនដើម្បីបន្តជីវភាពនយោបាយទាមទារឲ្យរបបឯកបកងាកមកដើរតាមគន្លងប្រជាធិបតេយ្យឡើងវិញខ្ញុំគិតថាវាជារឿងមួយគួរឲ្យអស់សំណើចសម្រាប់ប្រព័ន្ធតុលាការនៅក្នុងប្រទេសកម្ពុជាពិសេសគឺដែលបញ្ជាក់យ៉ាងច្បាស់ថាឲ្យឃើញពិភពលោកបានឃើញថាតុលាការនឹងគឺជាឧបករណ៍របស់របបក្រុងភ្នំពេញក្នុងការធ្វើបាបនិងធ្វើទុកបុកម្នេញទៅដល់រូបខ្ញុំដែលជាសកម្មជនរបស់គណៈបក្សប្រជាជាតិនៅមូលដ្ឋានហ្នឹងហើយមួយវិញទៀតគឺជាចេតនានៃក្នុងការរក្សាអំណាចរបស់ខ្លួននៃរបបលោកហ៊ុនសែនតែប៉ុណ្្នឹងទេបាទ
ប្រតិកម្មរបស់សកម្មជនគណបកប្រឆាំងនេះធ្វើឡើងបន្ទាប់ពីតុលាការខេត្តសៀមរាបបានប្រកាសសាលក្រមកាលពីថ្ងៃទី17ខែមីនាដោយផ្តន្ទាទោសរូបលោកនិងសកម្មជនបកប្រឆាំង2នាក់ទៀតដាក់ពន្ធនាគាររយៈពេល5ឆ្នាំពីបទរួមគំនិតក្បត់ពាក់ព័ន្ធនឹងការគាំទ្រដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019សកម្មជន2នាក់ទៀតនោះរួមមានចៅសង្កាត់សាលាកំរើកក្រុងសៀមរាបលោកចិនសុកងេងនិងសមាជិកក្រុមប្រឹក្សាសង្កាត់ស្វាយដង្គមក្រុងសៀមរាបលោកសំពុទ្ធីតុលាការបានចេញដីកាចាប់ខ្លួនលោកចិនសុកងេងនិងលោកឈុនវៀនដែលកំពុងភៀសខ្លួននៅក្រៅប្រទេសយកមកអនុវត្តទោសចំណែកលោកសំពុទ្ធីដែលកំពុងស្ថិតនៅក្នុងស្រុកតុលាការសម្រេចអនុវត្តទោសរយៈពេល25ថ្ងៃគឺជារយៈពេលដែលលោកបានជាប់ឃុំបណ្ដោះអាសន្នកន្លងមកហើយទោសនៅសាលត្រូវបានព្យួរមេធាវីការពារក្តីឲ្យសកម្មជនបកប្រឆាំងទាំង3រូបគឺលោកសំសកុងប្រាប់អាស៊ីសេរីថាសេចក្តីសម្រេចរបស់តុលាការនេះមិនបានផ្ដល់យុត្តិធម៌ដល់កូនក្តីរបស់លោកនោះទេពីព្រោះពួកគេមិនបានប្រព្រឹត្តខុសច្បាប់អ្វីឡើយលោកបញ្ជាក់ថាពួកគេប្រើប្រាស់សិទ្ធិកន្លងមកក្នុងនាមជាពលរដ្ឋខ្មែរដើម្បីចូលរួមក្នុងជីវភាពនយោបាយនិងសិទ្ធិសម្ដែងមតិដោយស្របតាមរដ្ឋធម្មនុញ្ញលោកមេធាវីសំសកុងគ្រងប្តឹងឧទ្ធរណ៍ចំពោះសេចក្តីសម្រេចនេះក្នុងពេលឆាប់ៗខាងមុខអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសែនករុណាយល់ថារឿងនេះជាការធ្វើទុកបុកម្នេញផ្នែកនយោបាយដើម្បីកំទេចក្រុមអ្នកមាននិន្នាការផ្ទុយពីរដ្ឋាភិបាលមន្ត្រីសង្គមស៊ីវិលរូបនេះជឿថាវិធានការនេះនឹងមិនផ្ដល់ប្រយោជន៍ដល់សង្គមជាតិនោះទេប៉ុន្តែធ្វើឲ្យសង្គមកាន់តែបែកបាក់សាមគ្គីការប្រើប្រាស់នៅប្រព័ន្ធអនុវត្តច្បាប់លាយឡំទៅនឹងបញ្ហាវិវាទនយោបាយនេះគួរតែបញ្ឈប់ដោយនាំគ្នារកដំណោះស្រាយពីវិវាទនយោបាយហ្នឹងឲ្យវាល្អប្រសើរឡើងវិញទាំងការគោរពសិទ្ធិលើអ្នកនយោបាយឬក៏គូប្រកួតប្រជែងហ្នឹងដោយបើកលំហសេរីភាពទាំងអស់ហ្នឹងដោយមិនមានការផាត់ចែងនៅភាគីណាមួយទេពីព្រោះយើងដឹងហើយការបោះឆ្នោតគុំសង្កាត់នេះពេលខាងមុខក៏ជិតមកដល់ការបោះឆ្នោតឆ្នាំជាតិហ្នឹងក៏ជិតមកដល់ដែរតុលាការរបបលោកហ៊ុនសែនបានដំណើរការក្តីនិងផ្ដន្ទាទោសថ្នាក់ដឹកនាំនិងសកម្មជនគណបក្សសង្គ្រោះជាតិជាបន្តបន្ទាប់ចាប់តាំងពីឆ្នាំ2020មកក្នុងសំណុំរឿងបាត់ចោតប្រកាន់រួមគំនិតក្បត់នេះតុលាការបានផ្ដន្ទាទោសសកម្មជនបកប្រឆាំងចំនួន11នាក់ហើយក្នុងនោះ7នាក់នៅខេត្តត្បូងឃ្មុំ3នាក់នៅខេត្តសៀមរាបនិង1នាក់ទៀតនៅខេត្តកំពតតុលាការបានផ្ដន្ទាទោសពួកគេឲ្យជាប់ពន្ធនាគារពី5ទៅ7ឆ្នាំចំណែកសំណុំរឿងឧបឃាតវិញតុលាការបានផ្ដន្ទាទោសថ្នាក់ដឹកនាំបកប្រឆាំងចំនួន9រូបក្នុងនោះរួមទាំងលោកសំរងស៊ីផងឲ្យជាប់ពន្ធនាគារពី20ឆ្នាំដល់25ឆ្នាំសហគមន៍ជាតិនិងអន្តរជាតិបានថ្កោលទោសដំណើរការក្តីនិងការផ្ដន្ទាទោសទាំងនេះហើយបានទាមទារឲ្យរបបលោកហ៊ុនសែនទម្លាក់ចោលរាល់បទចោទលើថ្នាក់ដឹកនាំនិងសកម្មជនគណបក្សសង្គ្រោះជាតិនោះវិញជាពិសេសសហភាពអឺរ៉ុបបានជំរុញឲ្យក្រុមប្រឹក្សាអឺរ៉ុបអនុម័តវិធាននៃការរឹតបន្តឹងនានាប្រឆាំងនឹងក្រុមមេដឹកនាំនយោបាយនិងមន្ត្រីយោធានៅកម្ពុជាដែលទទួលខុសត្រូវចំពោះអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងការបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជារួមទាំងការកាត់ទោសបែបមិនត្រឹមត្រូវទាំងនោះផងដែរដោយប្រើច្បាប់ដាក់ទណ្ឌកម្មជាសកលរបស់សហភាពអឺរ៉ុបប្រឆាំងនឹងអំពើរំលោភសិទ្ធិមនុស្សនាងខ្ញុំសុកជីវីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonជាលោននាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីតកតងទៅនឹងរឿងចំនួនអំពើហិង្សាក្នុងគ្រួសាររបស់មន្ត្រីអង្គការនេះវិញមន្ត្រីសង្គមស៊ីវិលស្នើឲ្យអាជ្ញាធរជួយបន្តនីតិវិធីតាមផ្លូវច្បាប់ប្រឆាំងលោកដួងឆៃពាក់ព័ន្ធទៅនឹងការចោទប្រកាន់ពីបទបង្ករបួសស្នាមលើអតីតភរិយាសំណើនេះធ្វើឡើងក្រោយពេលលោកដួងឆៃត្រូវបានប្រមុខរដ្ឋស្ដីទីបានដកហូតក្រមងារជាអង្គការដែលជាទូទៅអ្នកចង់បានក្រមងារនេះត្រូវបង់ប្រាក់ប្រមាណ500,000ដុល្លារចាលោកហេងរស្មីរាយការណ៍ព័ត៌មាននេះមន្ត្រីសង្គមស៊ីវិលនិយាយថាសំណុំរឿងរបស់លោកដួងឆៃមិនត្រូវបញ្ចប់ត្រឹមតែដកហូតក្រមងារជាអង្គការទេគឺលោកត្រូវផ្ដន្ទាទោសពាក់ព័ន្ធពីបទប្រព្រឹត្តអំពើហិង្សាប៉ះសិនបើលោកបានប្រព្រឹត្តបទល្មើសដូចមានការចោទប្រកាន់មែននាយិកាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីចော့សុភីមានប្រសាសន៍ថាការដកហូតក្រមងារជាអង្គការគឺជំហានមួយតែមិនគួរបញ្ចប់ត្រឹមនេះទេពីព្រោះអំពើហិង្សាទៅលើស្ត្រីនេះត្រូវតែបន្តនីតិវិធីតាមផ្លូវច្បាប់ថែមទៀតដើម្បីជាគំរូដល់អ្នកក្រោយក្រោយទៀតកុំឲ្យប្រើប្រាស់អំពើហិង្សាទៅលើក្រុមគ្រួសារតទៅទៀតអ្នកស្រីបានបន្តថាក្នុងករណីអំពើហិង្សាដែលមានលក្ខណៈបាត់ល្មើសព្រហ្មទណ្ឌរបៀបនេះមិនចាំបាច់ដល់ជនរងគ្រោះចេញមុខប្តឹងផ្តល់ទេអាជ្ញាធរមានសមត្ថកិច្ចរួមទាំងក្រសួងកិច្ចការនារីដែលធ្វើការងារតាក់ទងទៅលើស្ត្រីគួរតែចាត់វិធានការទៅតាមនីតិវិធីផ្លូវច្បាប់
នៅក្នុងករណីនៃការប្រើប្រាស់អំពើហិង្សាលើស្ត្រីជនរងគ្រោះអាចប្រឈមនៅកត្តាជាច្រើនដែលជាឧបសគ្ធ្វើឲ្យស្ត្រីក្នុងការចេញមុខឬក៏ធ្វើការរាយការណ៍ឬក៏សំបីតែដាក់ពាក្យបណ្ដឹងនឹងចាអញ្ចឹងនៅក្នុងករណីដែលអាជ្ញាធរបានដឹងឮរឿងរ៉ាវទាំងអស់នេះហើយអាជ្ញាធរគួរតែមានសមត្ថកិច្ចនៅក្នុងការបន្តនីតិវិធីទៅមុខទៀតដើម្បីធានាថារាល់ករណីនៃការប្រើប្រាស់អំពើហិង្សាទៅលើស្ត្រីនេះនឹងត្រូវបានលើកលែងហើយនឹងមិនមានវប្បធម៌នីតិរដ្ឋភាពនៅក្នុងសង្គមកម្ពុជាយើងចា៎ប្រមុខរដ្ឋស្ដីទីលោកសាយឈុំបានបញ្ចប់ក្រមងារអុកញ៉ាលោកដួងឆៃតាមសំណើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រោយពីអតីតភរិយារបស់លោកបានមកខុសសារតាមបណ្ដាញសង្គម Facebook បង្ហាញថាលោកបានបង្កអំពើហិង្សានៅក្នុងគ្រួសារពាក់ព័ន្ធទៅនឹងការដកហូតក្រមងារអុកញ៉ានេះអនុប្រធានផ្នែកអង្គការលីកាដូទទួលបន្ទុកសិទ្ធិមនុស្សលោកអំសំអាតបានបញ្ជាក់ថាក្រមងារអុកញ៉ានីមួយនីមួយគួរតែផ្ដល់ឲ្យមនុស្សដែលមានស្នាដៃជួយជាតិនិងគួរឲ្យគោរពដល់មនុស្សទូទៅនៅក្នុងសង្គមអញ្ចឹងការដែលបញ្ចប់នេះវាតកតងទាំងរូបភាពដែលបៃធ្លីហ្នឹងគឺវាជាចំណាត់ការមួយល្អហើយមួយទៀតតកតងនឹងបញ្ហាអំពើហិង្សាវាជាទង្វើដែលខុសច្បាប់អញ្ចឹងហើយស្ថាប័នដែលពាក់ព័ន្ធនឹងគួរតែពិនិត្យពិចារណាហើយនឹងអនុវត្តទៅតាមគោលការណ៍នេះច្បាប់ណាដើម្បីជាគំរូណាដើម្បីកុំឲ្យអ្នកដែលប្រព្រឹត្តអំពើហិង្សាឬក៏ហិង្សានៅក្នុងគ្រួសារឬក៏អំពើហិង្សាដទៃទៀតនឹងអាចគេចផុតពីផ្លូវច្បាប់ណាអាហ្នឹងគឺអាស្រ័យទៅលើស្ថាប័នទាំងអស់ដែលពាក់ព័ន្ធលោកនឹងពិចារណាទៅបាទក្រមងារអង្គញាបានមកដោយសារតែព្រះរាជក្រឹត្យឡាយប្រហោះលេខាដោយព្រះមហាក្សត្រលក្ខខណ្ឌនៃការទទួលបានក្រមងារជាអង្គញាគឺសពរស់ជនទាំងឡាយណាដែលបានបរិច្ចាគប្រាក់ធនធានរបស់ខ្លួនជួយដល់សង្គមជាតិដំបូងចាប់ពី $100,000 ឡើងទៅនឹងត្រូវបានលោកនាយករដ្ឋមន្ត្រីស្នើសុំទៅព្រះមហាក្សត្រដើម្បីប្រទាននៅក្រមងារជាអង្គញានេះគិតចាប់តាំងពីឆ្នាំ2017មកសពរស់ជនទាំងឡាយដែលបានបរិច្ចាគធនធានផ្ទាល់ខ្លួនជួយស្ថាបនាជាតិចាប់ពី $500,000 ឡើងទៅទើបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្រេចស្នើទៅព្រះមហាក្សត្រដើម្បីប្រទាននៅក្រមងារជាអង្គញាដែលអាចបញ្ជាក់បានថាតម្លៃអង្គញានេះបានកើនឡើង 1.5 ដងក៏ប៉ុន្តែកន្លងមកមនុស្សមួយចំនួនបានយកក្រមងារជាអង្គញានេះដើម្បីទៅកាប់ឈើនិងរំលោភយកដីធ្លីប្រជាពលរដ្ឋក្រីក្រដោយខុសច្បាប់លោកដួងឆៃត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល3ឆ្នាំកាលពីឆ្នាំ2013ពីបទហិង្សាដោយចេតនាមានឋានតំនឹងទោសប្រាប្រាស់អាវុធខុសច្បាប់ក៏ប៉ុន្តែលោកទទួលទោសបានត្រឹមតែ6ខែប៉ុណ្ណោះកាលពីឆ្នាំ2015អុកញ៉ារូបនេះក៏ធ្លាប់ត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារមួយឆ្នាំទៀតពីបទហិង្សាដោយចេតនាទៅលើកូនអុកញ៉ាទ្រីភិបមេឈ្មួញកាប់ឈើខុសច្បាប់ដែលស្និទ្ធនឹងលោកហ៊ុនសែនក៏ប៉ុន្តែលោកជាប់ពន្ធនាគារបានតែ4ខែប៉ុណ្ណោះក៏ត្រូវតុលាការសម្រេចដោះលែងឲ្យមានសេរីភាពវិញអាស៊ីសេរីមិនអាចតាក់ទងលោកដួងឆៃដើម្បីឆ្លើយតបទៅនឹងការចាប់កាន់ករណីបង្កអំពើហិង្សានៅក្នុងគ្រួសារនេះបានទេកាលពីថ្ងៃទី18មិនិនាតាក់ទិនទៅនឹងការប្រព្រឹត្តអំពើហិង្សាចុងក្រោយទៅលើអតីតភរិយារបស់ខ្លួននេះមន្ត្រីសង្គមស៊ីវិលរងចាំមើលថាតើសមត្ថកិច្ចពាក់ព័ន្ធនឹងមានវិធានការយ៉ាងណាទៅលើលោកដួងឆៃដែលតែងយកអំពើហិង្សាដោះស្រាយទំនាស់កន្លងមកខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកចាត់តតងទៅនឹងស្ថានភាពស្ត្រីដែរក្រុមស្ត្រីអ្នកតវ៉ានិងអ្នកការពារសិទ្ធិមនុស្សទទូចឲ្យក្រសួងកិច្ចការនារីចេញមុខការពារយុត្តិធម៌សម្រាប់ស្ត្រីគ្រប់រូបដែលរងអំពើហិង្សាគ្រប់រូបភាពដោយគ្មានការរើសអើងបក្សពួកឋានៈមានក្រនិងនានាការនយោបាយដើម្បីធានាថាពុំមានស្ត្រីណាម្នាក់ត្រូវបានមើលរំលងនិងទុកចោលឡើយសំណើនេះធ្វើឡើងបន្ទាប់ពីក្រសួងកិច្ចការនារីបានចេញមុខថ្កោលទោសករណីអំពើហិង្សាក្នុងគ្រួសាររបស់អុកញ៉ាដួងឆៃប៉ុន្តែក្រសួងកិច្ចការនារីហាក់មើលរំលងករណីអំពើហិង្សាដែលបានកើតមានឡើងនៅតាមដងផ្លូវជាបន្តបន្ទាប់ទៅលើក្រុមស្ត្រីដែលចេញតវ៉ាទាមទារយុត្តិធម៌សង្គមនិងសុំឲ្យដោះលែងប្តីដែលកំពុងជាប់ឃុំជាដើមចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិក
្រុមអ្នកវិភាគមើលឃើញថាសេចក្តីសម្រេចរបស់សភាអឺរ៉ុបដែលទាមទារឲ្យរបបលោកហ៊ុនសែនផ្ដល់សិទ្ធិនយោបាយឲ្យពលរដ្ឋនិងគណៈបកប្រឆាំងឲ្យបានពេញលេញឡើងវិញនោះគឺជាការសម្រេចមួយថ្មីទៀតដែលរុញឲ្យរបបលោកហ៊ុនសែនជួបឧបសគ្គគ្រប់គ្រងប្រទេសតាមបែបឯកបកទៅមុខទៀតឡើងបានអ្នកវិភាគព្យាករថាបើសិនជារបបលោកហ៊ុនសែននៅតែរឹងទទឹងមិនងាកមកស្ដារលទ្ធិប្រជាធិបតេយ្យវិញដោយដែលសភាអឺរ៉ុបទាមទារនោះទេមន្ត្រីក្រក្រនៃរបបឯកបកនឹងរងទណ្ឌកម្មកាន់តែខ្លាំងថែមទៀតពីសហភាពអឺរ៉ុបនិងប្រទេសជាសម្ព័ន្ធមិត្តរបស់អឺរ៉ុបដូចជាអាមេរិកជាដើមអ្នកវិភាគក៏មើលឃើញទៀតដែរថាចាប់តាំងពីពេលនេះទៅលោកហ៊ុនសែនក៏លំបាករត់ទៅពឹងចិនជាខ្នងបង្អែកសេដ្ឋកិច្ចដូចមុនទៀតបានដែរក្នុងពេលចិនកំពុងតែរងផលប៉ះពាល់ពីវិបត្តិជំងឺ COVID-19 ដ៏ធំធេងដែរនោះតាមមេដឹកនាំរបបឯកបកអាចឈរជើងបានដោយរបៀបណាបើសិនជាសហភាពអឺរ៉ុបដាក់ទណ្ឌកម្មកាន់តែខ្លាំងតើអ្វីជាជំរើសដ៏ល្អសម្រាប់មេដឹកនាំកម្ពុជាដើម្បីជៀសផុតពីទណ្ឌកម្មរបស់សហភាពអឺរ៉ុបនិងទណ្ឌកម្មពីសម្ព័ន្ធមិត្តរបស់អឺរ៉ុបដូចជាសហរដ្ឋអាមេរិកជាដើមនោះចាសសូមលោកនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅរាត្រីថ្ងៃសុក្រនេះដែលយើងនឹងជជែកអំពីបញ្ហានេះកុំបីខានឡើយចាសលោកនាងក៏អាចបញ្ចេញជាមតិយោបល់ដោយដាក់សំណួរដោយសរសេរលេខទូរស័ព្ទរបស់លោកអ្នកនៅក្នុងខ្ទង់ comment ឬសារ Messenger ដែលយើងខ្ញុំកំពុងផ្សាយផ្ទាល់តាម Facebook និង YouTube ហើយយើងខ្ញុំនឹងហៅត្រឡប់ទៅលោកអ្នកវិញចាសសូមអរគុណចូលរនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីតកតងទៅនឹងការរីករាលដាលនៃជំងឺ COVID-19 វិញក្រសួងការងារបង្កើតអនុគណៈកម្មការចំពោះកិច្ចសម្រាប់ចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ដល់បុគ្គលិកក្រសួងកម្មកររោងចក្រសហគ្រាសនិងកម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធអនុគណៈកម្មការនេះមានតួនាទីរៀបចំផែនការពិនិត្យវាយតម្លៃពីហានិភ័យនិងកំណត់អតិភិបភូមិសាស្ត្រទីតាំងនិងមុខសញ្ញាកម្មករនិយោជិតទាំងអស់ទាំងនៅក្នុងនិងក្រៅប្រព័ន្ធដែលត្រូវទទួលបានការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 នេះបន្ថែមពីនេះត្រូវសហការជាមួយភាគីពាក់ព័ន្ធស្ដីពីនីតិវិធីចោះឈ្មោះលក្ខខណ្ឌសុខភាពអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរឬលិខិតបញ្ជាក់អត្តសញ្ញាណជាបុគ្គលនៅតាមរោងចក្រនិងសហគ្រាសលើសពីនេះទៀតអនុគណៈកម្មការនេះត្រូវប្រមូលចងក្រងស្ថិតិនិងទិន្នន័យចំនួនអ្នកចាក់វ៉ាក់សាំងអនុគណៈកម្មការចំពោះកិច្ចនេះរួមមានរដ្ឋលេខាធិការក្រសួងការងារលោកហេងសួរជាប្រធាននិងអនុប្រធានជាច្រើនអ្នកទៀតព្រមទាំងសមាជិកជាច្រើនអ្នកផងយុទ្ធនាការចាក់វ៉ាក់សាំងនេះធ្វើឡើងបន្ទាប់ពីគណៈកម្មការនៅតាមបណ្ដារោងចក្រមួយចំនួនបារម្ភពីការឆ្លងរាលដាលជំងឺ COVID-19 និងបានស្នើរដ្ឋាភិបាលផ្ដល់អាទិភាពចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដល់ពួកគេតំណាងសហជីពឯករាជ្យជាច្រើនថាពួកគេកំពុងតែរងសម្ពាធខ្លាំងពីសំណាក់ក្រសួងការងារដែលជំរុញឲ្យមន្ត្រីសហជីពទាំងអស់នាំគ្នាចាក់វ៉ាក់សាំងចិនឲ្យបានគ្រប់គ្នាមន្ត្រីសហជីពទាំងនេះថាក្រសួងគួរផ្ដល់អាទិភាពចាក់វ៉ាក់សាំងដល់កម្មករមុនមិនមែនចាក់ឲ្យមន្ត្រីសហជីពមុននោះទេព្រោះកម្មករត្រូវធ្វើការប្រមូលផ្ដុំគ្នាជារៀងរាល់ថ្ងៃដែលគ្រោះថ្នាក់ជាងមន្ត្រីសហជីពទាំងកម្មករនិងតំណាងសហជីពនៅអល់ឯកយ៉ាងខ្លាំងចំពោះវ៉ាក់សាំងចិន Sinopharm នេះព្រោះគ្មានការទទួលស្គាល់ពីអង្គការសុខភាពពិភពលោកពួកគេចង់ទទួលបានការចាក់វ៉ាក់សាំង AstraZeneca របស់អង់គ្លេសដោយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីក្រក្ររបស់លោកបានចាក់វ៉ាក់សាំងនេះកន្លងមកក្រសួងសុខាភិបាលបានដឹងថាគិតត្រឹមថ្ងៃទី18ខែមីនាពលរដ្ឋសង្គមស៊ីវិលចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 Sinopharm និង AstraZeneca សរុបទូទាំងប្រទេសកើនឡើងដល់ចំនួនជិត200,000នាក់ក្នុងនោះវ៉ាក់សាំងចិន Sinopharm មានជាង140,000នាក់និងវ៉ាក់សាំង AstraZeneca មានជាង55,000នាក់ចំណែកក្រសួងការពារជាតិវិញក៏បានឲ្យដឹងដែរថាកងកម្លាំងប្រដាប់អាវុធបានចាក់វ៉ាក់សាំងចិន Sinopharm លើកទី1មានចំនួនជាង100,000នាក់ខណៈចាក់ជាលើកទី2បានចំនួនជាង80,000នាក់វ៉ាក់សាំងចិនជាង400,000ដូសបន្ថែមទៀតនឹងមកដល់កម្ពុជានៅខែមេសាខាងមុខនេះច
ាលោកនៅនាងកញ្ញាជាទីមេត្រីតាក់ទងទៅនឹងរឿងទំនាស់ដីធ្លីនៅឯខេត្តមណ្ឌលគិរីឯណោះវិញជនជាដើមភាគតិចភ្នងរាប់រយគ្រួសារនៅខេត្តនេះកំពុងកើតទុក្ខមិនសុខចិត្តចំពោះទង្វើរបស់អាជ្ញាធរខេត្តនេះជុំវិញការចុះហត្ថលេខាទទួលស្គាល់កម្មសិទ្ធិដីធ្លីឬប្លង់ទន់ឲ្យបុគ្គលមានអំណាចបំពេញដីបម្រុងទុកនិងដីសមូហភាពរបស់សហគមន៍អ្នកភូមិចោតថាស្នងការរាជធានីភ្នំពេញលោកសថេតនិងអតីតមេបញ្ជាការអាវុធហត្ថខេត្តរតនគិរីលោកកឹមរស្មីមានជាប់ពាក់ព័ន្ធទៅនឹងការរំលោភយកដីសាធារណៈរបស់រដ្ឋទាំងនេះដោយខុសច្បាប់ចាប់ពីរដ្ឋធានី Washington លោកហៃរស្មីមានសេចក្តីរាយការណ៍មួយទៀតពីព័ត៌មាននេះជនជាតិដើមភាគតិចភ្នំចិត្ត200គ្រួសាររស់នៅភូមិពូលុងសង្កាត់មនោរមក្រុងសែនមនោរមអំពាវនាវឲ្យអាជ្ញាធរជាតិស៊ើបអង្កេតពីភាពមិនប្រក្រតីនៃការទិញដីលក់សាធារណៈរបស់រដ្ឋនិងដីសមូហភាពរបស់សហគមន៍ដែលពួកគាត់ថាជាប់ពាក់ព័ន្ធនឹងស្នងការរាជធានីភ្នំពេញលោកសថេតនិងអតីតមេ PM ខេត្តរតនគិរីលោកកឹមរស្មីអ្នកភូមិថាការបាត់បង់ដីធ្លីសមូហភាពនេះបានធ្វើឲ្យប៉ះពាល់ដល់ប្រពៃណីវប្បធម៌និងជីវភាពរស់នៅរបស់ជនជាតិដើមភាគតិចជាដើមតំណាងជនជាតិដើមភាគតិចលោកចេនវណ្ណាឲ្យដឹងនៅថ្ងៃទី18មិនិលថាមានប្រជាពលរដ្ឋ3នាក់បានខុបខិតគ្នាលក់ដីសមរភាពរបស់អ្នកភូមិចិត្ត20ហិកតាទៅឲ្យលោកសរថេតនិងលោកកឹមរស្មីលោកបញ្ជាក់ថាអ្នកភូមិបានស្វែងរកកិច្ចអន្តរាគមន៍ពីអាជ្ញាធរក្រុងរហូតដល់អាជ្ញាធរខេត្តតែមកដល់ពេលនេះគ្មានដំណោះស្រាយនោះទេបើនិយាយពីអត្រាផលពេលកោក្បៃនឹងនិយាយរួមមកភូមិហ្មងពីមុនហ្នឹងណាពេលឥឡូវហ្នឹងពួកខ្ញុំហ្នឹងចង់អត្រាផលដដែលទៅអាជ្ញាធរខេត្តបាទបានទៅដែរតំណាងពលរដ្ឋរូបនេះបានបន្ថែមថាដីមានចំនួននោះស្ថិតនៅចំណុចភ្នំលងិញក្នុងភូមិពូលុងសង្កាត់មនោរមក្រុងសែនមនោរមលោកបញ្ជាក់ថាកាលពីចុងឆ្នាំ2020អភិបាលក្រុងសែនមនោរមនិងចៅសង្កាត់សែនមនោរមលោកភីងក់បានចុះហត្ថលេខាទទួលដីនៅតំបន់នោះជិត12ហិកតាជាកម្មសិទ្ធិឯកជនរបស់លោកសរថេតទំហំ6ហិកតាទៀតជាកម្មសិទ្ធិរបស់លោកកឹមរស្មីអាស៊ីសេរីមិនអាចតាក់ទងសុំការបំភ្លឺរឿងនេះពីអតីតមេបញ្ជាការកងរាជវុធហាត់ខេត្តរតនគិរីគឺលោកកឹមរស្មីនិងស្នងការរាជធានីភ្នំពេញលោកសរថេតបាននៅឡើយទេនៅថ្ងៃទី18មិនិលនេះចំណែកអ្នកនាំពាក្យស្នងការនគរបាលរាជធានីភ្នំពេញលោកសានសុកសីហាវិញបាននិយាយថាលោកមិនបានដឹងរឿងរ៉ាវទាំងនេះទេកាលពីចុងឆ្នាំ2020ជនជាតិដើមភាគតិចភ្នំចិត្ត300គ្រួសារបានផ្តិតមេដៃរួមគ្នាស្នើសុំឲ្យអភិបាលក្រុងសែនមនោរមទប់ស្កាត់ការទិញលក់ដីភ្នំដែលជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋដោយខុសច្បាប់សំណើនេះបានធ្វើឡើងក្រោយពីពួកគេបានរកឃើញថាមានភ្នំចំនួន3និងអូរមួយស្ថិតនៅក្នុងភូមិពូលុងត្រូវបុគ្គលមានអំណាចរំលោភយកទាំងស្រុងអាស៊ីសេរីបានព្យាយាមតាក់ទងអភិបាលក្រុងសែនមនោរមលោកហ៊ីសុផាន់តែអ្នកលើកទូរស័ព្ទប្រាប់ថាច្រឡំលេខមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត់ហុកលោកប៉ែនមណាពន្យល់ថាការទិញដីព្រៃសាធារណៈរបស់រដ្ឋគឺជាទង្វើខុសច្បាប់លោកទាមទារឲ្យអាជ្ញាធរជាតិនិងអភិបាលខេត្តមណ្ឌលគិរីត្រូវមកកភិបឬដកហូតយកដីទាំងនោះជាទ្រព្យសម្បត្តិរបស់រដ្ឋវិញហើយអ្នកពាក់ព័ន្ធដែលខុបខិតក្នុងការទិញលក់និងធ្វើប្លង់ផ្ទៃសិទ្ធិត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ម្ចាស់ដីនឹងទៅដែលនៅខ្លួនឯងទិញដីនឹងខុសហើយគឺត្រូវទៅរៀបការប្រាប់អាជ្ញាធរថាខ្លួនឯងនឹងបានទិញដីនឹងខុសហើយប្រហែលអាជ្ញាធរនឹងតបប្រកាន់រដ្ឋនឹងយកដីមកដាក់ជាសម្បត្តិរបស់រដ្ឋវិញច្បាប់ភូមិបាលបានចែងថាជនណាលួចលក់ដីធ្លីដែលពុំមែនជាកម្មសិទ្ធិរបស់ខ្លួនត្រូវផ្ដន្ទាទោសឲ្យជាប់ពន្ធនាគារពី6ខែដល់3ឆ្នាំជនណាធ្វើឲ្យប៉ះពាល់កម្មសិទ្ធិនៃទ្រព្យសម្បត្តិសាធារណៈត្រូវផ្ដន្ទាទោសពីនៃជាប្រាក់ពី5លានរៀលរហូតដល់50លានរៀលនឹងត្រូវផ្ដន្ទាទោសជាប់ពន្ធនាគារពី1ឆ្នាំដល់5ឆ្នាំកាលពីឆ្នាំ2020កន្លងទៅរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានត្អូញត្អែរថាលោករងកម្មក្នុងការដោះស្រាយវិបត្តិដីធ្លីក្នុងខេត្តមណ្ឌលគិរីដោយសារតែមានមន្ត្រីធំធំបានប្រជែងគ្នាចាប់យកដីនៅទីនោះនិងមានចំនួនដីធ្លីជាច្រើនទៀតមិនទាន់បានដោះស្រាយរួចលោកថាភាពស្មុគស្មាញក្នុងការដោះស្រាយនោះគឺដោយសារតែមិនមានប្លង់មេឬប្លង់គោលឲ្យបានច្បាស់លាស់និងមានការជាប់ពាក់ព័ន្ធជាមួយនឹងមន្ត្រីក្រាក់ក្រាក់របស់រដ្ឋាភិបាលខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនអាស៊ីសេរីចូលនៅនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកពលករខ្មែរមួយចំនួននៅប្រទេសថៃបានជ្រើសរើសយកការងារជាប្រភេទការងារបណ្ដោះអាសន្នឬការងារឯករាជ្យក្រៅប្រព័ន្ធដោយមិនចាំបាច់មានថៅកែឬកន្លែងការងារជាប់លាប់
ការងារប្រភេទនេះទទួលបានប្រាក់ឈ្នួលខ្ពស់គួរសមដោយពលករជាស្ត្រីអាចទទួលបានប្រាក់ឈ្នួលចាប់ពី500បាតឬប្រមាណ720ដុល្លារឡើងទៅរីឯពលករជាបុរសទទួលបានប្រាក់ឈ្នួលចាប់ពី700បាតឬជាង20ដុល្លារឡើងទៅក្នុងមួយថ្ងៃទោះជាយ៉ាងណាមន្ត្រីសង្គមស៊ីវិលផ្នែកសិទ្ធិការងារថាការងារប្រភេទនេះជាប្រភេទការងារមិនស្របច្បាប់ដែលពលករអាចប្រឈមទៅនឹងការចាប់ខ្លួននៅពេលអាជ្ញាធរថៃចុះទៅឆែកឆេរឬរឹតបន្តឹងច្បាប់ស្ដីពីការងារចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះជាលោននាងជាទីមេត្រីក្រមស្ត្រីអ្នកតវ៉ានិងអ្នកការពារសិទ្ធិមនុស្សទទូចឲ្យក្រសួងកិច្ចការនារីចេញមុខការពារយុតិធម៌សម្រាប់ស្ត្រីគ្រប់គ្នាដែលរងអំពើហិង្សាគ្រប់រូបភាពដោយគ្មានការរើសអើងបក្សពួកឋានៈមានក្រនិងនិន្នាការនយោបាយដើម្បីធានាថាស្ត្រីពុំមាននរណាម្នាក់ត្រូវមើលរំលងឬទុកចោលឡើយសំណើនេះធ្វើឡើងបន្ទាប់ពីក្រសួងកិច្ចការនារីបានចេញមុខថ្កោលទោសករណីអំពើហិង្សាក្នុងគ្រួសាររបស់អុកញ៉ាដួងឆៃប៉ុន្តែក្រសួងកិច្ចការនារីហាក់មើលរំលងករណីអំពើហិង្សាដែលតែងកើតមានឡើងនៅតាមដងផ្លូវទៅលើក្រមស្ត្រីដែលចេញតវ៉ាទាមទារយុត្តិធម៌សង្គមនិងសុំឲ្យដោះលែងប្តីរបស់ពួកគេដែលកំពុងជាប់ឃុំជាដើមនោះចាអ្នកស្រីសុជីវីរាយការណ៍ពុស្ដាអំពីរឿងនេះក្រមស្ត្រីដែលធ្លាប់ត្រូវក្រមសន្តិសុខសាលាខណ្ឌវាយទាត់ធាក់នៅតាមផ្លូវជាពិសេសនៅខាងមុខតុលាការក្រុងភ្នំពេញចាត់ទុកក្រសួងកិច្ចការនារីថាជាស្ថាប័នដែលរើសអើងឬលំអៀងទៅខាងក្រុមអ្នកមានអំណាចមានឥទ្ធិពលប្រពន្ធមន្ត្រីគណៈបកសង្គ្រោះជាតិនៅក្នុងខេត្តកំពង់ធំលោកសុនធុនគឺលោកស្រីសេងចន្ទថនខកចិត្តនៅពេលឃើញក្រសួងកិច្ចការនារីចេញលិខិតថ្កោលទោសអំពើហិង្សាក្នុងគ្រួសារលោកអុកញ៉ាដួងឆៃប៉ុន្តែមិនបានយកចិត្តទុកដាក់អំពីករណីអំពើហិង្សាលើរូបលោកស្រីដែលបង្កដោយក្រុមសន្តិសុខទៅវិញរឿងនេះគឺជារឿងយុត្តិធម៌សម្រាប់ពួកខ្ញុំណាដែលពួកខ្ញុំមិនអាចទទួលយកបានទេហើយពួកខ្ញុំមានការឈឺចាប់កាន់តែខ្លាំងឡើងដោយលឺថាគេយកចិត្តទុកដាក់ទៅលើបុគ្គលតែម្នាក់អញ្ចឹងណាចា៎ការលើកឡើងនេះបន្ទាប់ពីក្រសួងកិច្ចការនារីកាលពីថ្ងៃទី17ខែមីនាបានថ្កោលទោសអំពើហិង្សាក្នុងគ្រួសារដែលកើតលើអ្នកស្រីដេតម៉ាលីណាជាប្រពន្ធរបស់លោកដួងឆៃក្រសួងកិច្ចការនារីលើកទឹកចិត្តដល់ស្ត្រីរងគ្រោះដោយអំពើហិង្សាឲ្យចេញមុខបំបែកភាពស្ងៀមស្ងាត់ស្វែងរកជំនួយគាំទ្រដើម្បីទទួលបានយុត្តិធម៌ប្រភពដដែលបញ្ជាក់ថាអំពើហិង្សាគ្រប់ទម្រង់ជាទង្វើមិនអាចអត់ឱនឲ្យបានហើយអ្នកប្រព្រឹត្តត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ជាធរមានលោកស្រីសេងចន្ទថនបន្តថាប្រសិនបើក្រសួងកិច្ចការនារីពិតជាចង់លុបបំបាត់អំពើហិង្សាលើស្ត្រីក្រសួងគួរតែយកចិត្តទុកដាក់គ្រប់ករណីមិនមែនជ្រើសរើសចោះចោះតាមតែសាច់រឿងដែលខ្លួនចង់ធ្វើបែបនេះទេជាមនុស្សដូចគ្នាមានសិទ្ធិស្មើស្មើគ្នាទាំងអង្គមិនត្រូវទុកគេចោលមិនត្រូវគិតថាអ្នកឯងបាក់ឆាងឲ្យខ្ញុំទៅមើលទេបើសិនមានគំនិតបែបហ្នឹងតើឯងមិនបាច់ចាំបោះឆ្នោតមិនបាច់ចាំប្រើពាក្យថាលទ្ធិប្រជាធិបតេយ្យនៅក្នុងស្រុកខ្មែរទេហើយក៏មិនត្រូវមានក្រសួងកិច្ចការនារីសម្រាប់ការពារនារីដែរលោកស្រីសេងចន្ទថនត្រូវសន្តិសុខសាលាខណ្ឌ7មករាម្នាក់ឈ្មោះឆោមប្រសិទ្ធបោកផ្ទប់នឹងថ្នល់របួសធ្ងន់កាលពីខែកញ្ញាឆ្នាំ2020លោកស្រីបានដាក់បណ្ដឹងទៅតុលាការប៉ុន្តែមិនទាន់មានចំណាត់ការយ៉ាងណានៅឡើយទេស្របគ្នានោះក្រមស្ត្រីថ្ងៃសុខក៏បានដាក់លិខិតទៅក្រសួងកិច្ចការនារីឲ្យយកចិត្តទុកដាក់ករណីអំពើហិង្សាលើពួកគាត់តែក៏ស្ងាត់បាត់ឈឹងគ្មានការឆ្លើយតបប្រពន្ធសកម្មជនបកប្រឆាំងម្នាក់ទៀតលោកកកុម្ភាគឺលោកស្រីព្រំចន្ទាមើលឃើញថាទង្វើបែបនេះបង្ហាញថាក្រសួងកិច្ចការនារីជាស្ថាប័នបម្រើបកមិនមែនបម្រើពលរដ្ឋឡើយមកខាងក្រសួងកិច្ចការនារីគឺត្រូវដឹងពីសុខទុក្ខស្ត្រីទាំងអស់ទូទាំងប្រទេសកម្ពុជានឹងតែម្ដងអញ្ចឹងបានន័យថាគាត់គឺក្រសួងដែលនយោបាយបពុះក្រសួងគេថាគេថាក្រសួងបកធ្វើការដើម្បីតែបកក្រៅពីក្រមស្ត្រីជាប្រពន្ធសកម្មជនបកប្រឆាំងដែលចេញតវ៉ារាល់ថ្ងៃសុកនោះក៏មានក្រុមក្មេងស្រីឈឺឆ្អាលបញ្ហាសង្គមអ្នកស្រឡាញ់បរិស្ថានធនធានធម្មជាតិដែលក្លាហានហ៊ានចេញតវ៉ាតាមផ្លូវក៏ត្រូវក្រមសន្តិសុខវាយទាត់ធាក់ក្តិចលូកស្ទាបកេរខ្មាស់និងជាប្រមាថថែមទៀតវីដេអូខ្លីៗជាច្រើនអំពីករណីអំពើហិង្សាទាំងនោះត្រូវគេចែកចាយហោហែតាមបណ្ដាញសង្គម Facebook ប៉ុន្តែដំណឹងនេះបែរជាមិនបានទៅដល់ក្រសួងកិច្ចការនារីឬទំនងថា
មិនត្រូវក្រសួងយកផ្នែកមើលអ្នកសិក្សាច្បាប់លោកវ៉ាន់ចាន់ឡូតលើកឡើងថាទង្វើបែបនេះបង្ហាញថាក្រសួងកិច្ចការនារីបានដើរចាក់ឆ្ងាយពីតួនាទីក្នុងការលើកស្ទួយសិទ្ធិស្ត្រីខាងក្រសួងកិច្ចការនារីតាមពិតទៅគឺអសកម្មមែនតើហើយសឹងតែគ្មានអន្តរាគមន៍អ្វីទាំងអស់សូម្បីតែស្ត្រីជាសកម្មជនឬក៏ស្ត្រីជាអ្នកគ្រប់គ្រងរបស់គណៈបកនយោបាយបកប្រឆាំងក៏យើងឃើញអាជ្ញាធរប្រើប្រាស់នៅហិង្សាលើអីគឺគ្មាននៅការអន្តរាគមន៍ឬក៏ការជិញនៅសេចក្តីថ្លែងការណ៍ណាមួយអញ្ចឹងយើងឃើញថាវាហាក់ដូចជាអសកម្មហើយចំណុចដែលរដ្ឋាភិបាលលើកកពស់ស្ត្រីនោះវាហាក់ដូចជាអនុវត្តមិនល្អក្រសួងកិច្ចការនារីធ្លាប់ចេញមុខថ្កោលទោសអំពើហិង្សាលើស្ត្រីជាច្រើនដងដែរដូចជាកាលពីឆ្នាំ2015ក្រសួងបានទាមទាររងយុត្តិធម៌ឲ្យកញ្ញាឯកសុជាតាហៅសាសាជាពិធីការនីទូរទស្សន៍ល្បីឈ្មោះនិងជាកូនស្រីអុកញ៉ាមានទ្រព្យម្នាក់ក្នុងឆ្នាំ2016ក្រសួងបានចេញមុខផ្ដាល់ជំនួយចាំបាច់នានាឲ្យនាងខុមច័ន្ទដារាទីហៅស្រីមុំក្នុងបណ្ដឹងប្រឆាំងប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាក្នុងឆ្នាំ2018ក្រសួងដដែលនេះបានចេញមុខជួយរងយុត្តិធម៌ឲ្យអ្នកចម្រៀងល្បីឈ្មោះកញ្ញាទេពបុព្រឹកដែលរងអំពើហិង្សានឹងការប្រមាថពេលកំពុងច្រៀងក្នុងភោជនីយដ្ឋានមួយរឿងទាំងនេះក៏ផ្ទុយគ្នាស្រឡះពីរឿងរ៉ាវរបស់ក្រុមស្ត្រីអ្នកតវ៉ាដីធ្លីនៅតំបន់បឹងកក់តំបន់បរិយាកេឡានិងអ្នកមកពីតាមបណ្ដាខេត្តដែលរងអំពើហិង្សាពីក្រុមអាជ្ញាធរយ៉ាងដំណំមិនលោះពេលនៅពេលពួកគេចេញតវ៉ាតាមដងផ្លូវរីឯក្រុមស្ត្រីជាកម្មករដែលហ៊ានចេញតវ៉ាដើម្បីសិទ្ធិសេរីភាពនិងប្រាក់ឈ្នួលសមរម្យហើយរងអំពើហិង្សានិងការបាញ់ប្រហារក៏មិនបានការយកចិត្តទុកដាក់ដែរលើពីនេះកាលពីឆ្នាំ2013ស្ត្រីអ្នកលក់បាយម្នាក់បានស្លាប់ដោយគ្រាប់កាំភ្លើងរបស់កម្លាំងប្រដាប់អាវុធនៅពេលដែលក្រុមកម្មករនៅរោងចក្រ SL តវ៉ាក៏មិនបានការយកចិត្តទុកដាក់ពីក្រសួងនេះដែរជាច្រើនឆ្នាំមកនេះសពលោកស្រីហេងសុខុមនៅតែមិនទទួលបានយុត្តិធម៌អំពីករណីអំពើហិង្សាបង្កដោយក្រុមសមត្ថកិច្ចនោះឡើយប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីច័ន្ទសុភីបានដឹងដែរថាក្រសួងកិច្ចការនារីរួមនឹងស្ថាប័នរដ្ឋផ្សេងទៀតគួរតែបំពេញតួនាទីបម្រើផលប្រយោជន៍ពលរដ្ឋទូទៅពលគឺត្រូវឆ្លើយតបទៅជនរងគ្រោះឲ្យបានដូចគ្នាមិនប្រកាន់ឋានៈតួនាទីក្នុងសង្គមជនរងគ្រោះជាអ្នកក្រខ្សត់ឬក៏ជាតួអង្គដែលមកពីមជ្ឈដ្ឋានផ្សេងដែលមានឋានៈនៅក្នុងសង្គមឬក៏មិនត្រូវបានគេស្គាល់ហ្នឹងហាក់ដូចជាមិនត្រូវបានទទួលការយកចិត្តទុកដាក់នោះទេចា៎អញ្ចឹងនេះគឺជាទស្សនវិជ្ជាមួយដែលអាចពន្យាអារម្មណ៍ដល់ស្ថាប័នកព័ន្ធហ្នឹងត្រូវពិចារណាអំពីភាពស៊ីចង្វាក់នៃការអនុវត្តច្បាប់របស់ខ្លួនការឆ្លើយតបរបស់ខ្លួនដោយមិនប្រកាន់នៅនិន្នាការផ្សេងរាប់ទាំងនិន្នាការនយោបាយឬក៏ឋានៈសង្គមអីជាដើមហ្នឹងចា៎បាទទោះជាយ៉ាងណាចំពោះស្ត្រីជាប្រពន្ធសកម្មជនគណៈបកសង្គ្រោះជាតិលោកស្រីសេងចន្ទថនគ្មានជំនឿថាក្រសួងកិច្ចការនារីអាចនឹងយកចិត្តទុកដាក់ស្ត្រីពិតប្រាកដតាមតួនាទីរបស់ខ្លួនឡើយដរាបណាសង្គមកម្ពុជាមិនបានប្រកាន់នីតិរដ្ឋនិងប្រជាធិបតេយ្យត្រឹមត្រូវបាទយកច្បាប់ជាធំទៅ3អ្នកទាំងអស់គ្នានៅក្នុងបកណាកដាលស្ត្រីនៅក្នុងបកណាកដាលក៏គាត់ជួយមើលខុសត្រូវដែរចាសូមឲ្យគាត់យកច្បាប់ជាធំផងអាស៊ីសេរីបានព្យាយាមតាក់ទងទៅរដ្ឋមន្ត្រីក្រសួងកិច្ចការនារីអ្នកស្រីអឹងកន្ថាផាវីនិងអ្នកនាំពាក្យក្រសួងនេះតាមទូរស័ព្ទជាច្រើនសារប៉ុន្តែនៅមិនទាន់អាចសុំការឆ្លើយតបបាននៅឡើយកន្លងទៅខាងអាជ្ញាធរមានសមត្ថកិច្ចបានឆ្លើយតបនឹងការប្រើហិង្សាទៅលើស្ត្រីតាមដងផ្លូវនេះថាជាការរក្សាសណ្ដាប់ធ្នាប់ហើយទង្វើរបស់សមត្ថកិច្ចអាចត្រឹមតែជាការជ្រួលជ្រួសដៃជើងពេលមានការប្រទាញប្រទង់និងរុញច្រានជាមួយស្ត្រីជាអ្នកតវ៉ាជាដើមយ៉ាងនេះក្តីលោកស្រីព្រំចន្ទាឆ្លើយតបថាស្ត្រីថ្ងៃសុកចង់ត្រឹមតែឲ្យអាញាធរដោះលែងប្តីគ្មានបំណងអ្វីផ្សេងឡើយហើយជាការតវ៉ាដោយអហិង្សាហើយមកវាយមកទាញមកក្តិចមកលូកលាន់លើគេភេទផុសពួកខ្ញុំទុំតែក្មេងកូនខ្ញុំតោះចាក់បោចសក់ខោកធាក់សួរថាអញ្ចឹងមិនដែរហើយហ្នឹងពួកខ្ញុំតតដៃមែនពួកគាត់និយាយមកដូចបាត់តែមាត់អត់មានភ្នែកមើលអត់មានតិចស្ដាប់ហ្មងទោះជារងអំពើហិង្សានិងគ្មានការអើពើរយុត្តិធម៌ពីស្ថាប័នពាក់ព័ន្ធក៏ក្រុមស្ត្រីថ្ងៃសុកនៅតែប្រកាន់ជំហរតវ៉ាតទៅទៀតដើម្បីសេរីភាពរបស់ប្តីដែលពួកគេចាត់ទុកថាត្រូវបានចាប់ឃុំខ្លួនដោយអយុត្តិធម៌នាងខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ប្រធានី WashingtonThank you.
ចលនានាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីពលករខ្មែរមួយចំនួននៅប្រទេសថៃបានជ្រើសរើសការងារជាប្រភេទការងារបណ្ដោះអាសន្នឬការងារឯករាជ្យក្រៅប្រព័ន្ធដោយមិនចាំបាច់មានថៅកែឬកន្លែងការងារជាប់លាប់ការងារប្រភេទនេះទទួលបានប្រាក់ឈ្នួលច្រើនគួរសមដោយពលករជាស្ត្រីអាចទទួលប្រាក់ឈ្នួលចាប់ពី500បាតឬប្រមាណ720ដុល្លារឡើងទៅរីឯពលករជាបុរសវិញអាចទទួលបានប្រាក់ឈ្នួលចាប់ពី700បាតឬជាង20ដុល្លារឡើងទៅក្នុងមួយថ្ងៃទោះជាយ៉ាងណាមន្ត្រីសង្គមស៊ីវិលផ្នែកសិទ្ធិការងារថាការងារប្រភេទនេះជាប្រភេទការងារមិនស្របច្បាប់នោះឡើយដែលបញ្ហានេះកម្មករអាចប្រឈមទៅនឹងការចាប់ខ្លួននៅពេលដែលអាជ្ញាធរថៃចុះទៅឆែកឆេរឬរឹតបន្តឹងច្បាប់ស្តីពីការងារចារលោកសេចបណ្ឌិតមានសេចក្តីរាយការណ៍ពុស្ដាអំពីរឿងនេះប្រលឹមស្រាងស្រាងព្រះសូរិយាមិនទាន់រះផងពលករបរទេសរាប់ពាន់នាក់នៅប្រទេសថៃបានមកឈរប្រងព្រាតតាមបណ្ដាយផ្លូវដើម្បីរងចាំធ្វើកាយមកយកទៅធ្វើការតំបន់មិនបុរីស្ថិតនៅតាមបណ្ដោយផ្លូវខិបម៉ូក្នុងខេត្តមិនបុរីប្រទេសថៃជាទីណាត់ជួបគ្នារវាងធ្វើកាយថៃនិងពលករបរទេសជាពិសេសពលករខ្មែរទីនេះពលករណាចង់ធ្វើការបណ្ដោះអាសន្នឬធ្វើការងារមួយថ្ងៃរួចមួយថ្ងៃចំណែកធ្វើការត្រូវការកម្មករភ្លាមៗគេតែងតែមករកនៅទីនេះលោកហេងហ៎អូយប៉ារេការងារទៅហេងអើយនេះចាំនេះនៅមុខនេះខ្ញុំចាំទៅហេងហើយមិនទៅនឹងកំពុងរារាឈោចាប់ថៅកែពលករនីម្នាក់លោកស្រីហ៊ុនសុខារៀបចំធ្វើបាយម្ហូបតាំងពីម៉ោង5ព្រឹកពីកន្លែងស្នាក់នៅហើយមករោងចាំថៅកែដឹកទៅកន្លែងសាងសង់ផ្លូវមួយកន្លែងលោកស្រីមកពីខេត្តតាកែវនិងបានធ្វើការនៅក្នុងប្រទេសថៃ6ឆ្នាំហើយក៏ប៉ុន្តែទើបមកធ្វើជាកម្មករក្រៅប្រព័ន្ធនៅទីនេះទើបបានជាង6ខែប៉ុណ្ណោះលោកស្រីអដឹងថាលោកស្រីអាចទទួលបានប្រាក់ឈ្នួលពីថៅកែតម្លៃ500បាតក្នុងមួយថ្ងៃចំណែកពលករជាបរោះទទួលបានប្រាក់កម្រៃ700បាតក្នុងមួយថ្ងៃលោកស្រីអដឹងថាថ្ងៃខ្លះមានថៅកែណាត់ហៅទៅធ្វើការប៉ុន្តែថ្ងៃខ្លះក៏គ្មានថៅកែហៅធ្វើការគឺលោកស្រីត្រូវឈររង់ចាំនៅទីនោះដើម្បីរកការងារធ្វើឬថៅកែមកហៅមានពួកម៉ាក់អីចឹងស្គាល់អីចឹងក៏ទេមកថាអឺតកែនេះរោមគូតកែនេះរោប្រុសម្នាក់រស់ស្រីម្នាក់អីចឹងណាជួនកាលវាមានណាត់ចឹងជួនកាលក៏អត់ក៏ឈរចាំជួនកាលឈរចាំទៅតកែមកចឹងសួរថាចេះអីជាងពូនយើងក៏ថាអស់ជាងពូនខ្ញុំចេះអញ្ចឹងទៅជាមួយគាត់ចឹងណាពលករម្នាក់ទៀតលោកពួកងួនជាកម្មកររៀបចំអិតមកធ្វើការជាមួយនឹងប្រពន្ធនិងកូនស្រីម្នាក់ទៀតអាយុ18ឆ្នាំលោកថាចាប់តាំងពីមានជំងឺកូវីដ19មកមិនសូវជាសម្បូរការងារធ្វើដូចមុនទេហើយមានខែខ្លះលោកសឹងតែរកលុយបង់ថ្លៃបន្ទប់ជួលនិងថ្លៃម្ហូបអាហារមិនគ្រប់ផងកូវីដខ្លាំងនោះអាដាច់ការដាច់ការនោះព្រោះលុយអត់បានបងតាក់គេមានតែកែជាប់ទៅគេធ្វើជាប់អញ្ចឹងមានលុយហ៎បងពេលអញ្ចឹងយើងរកខ្ចីគេខ្ចីអាគ្នាយើងស្គាល់អញ្ចឹងខ្ចីគ្នាមកពឿនទៅពីពឿនទៅបង់ថ្លៃហោះសិនដល់ពេលហ្នឹងយើងបានយើងអស់គេវិញពលករនៅទីនោះអ្នកខ្លះមានបង្វិចចំណីអាហារស្ពីជាប់តាមខ្លួនអ្នកខ្លះក៏ឆ្លៀតទិញម្ហូបអាហារដែលដាក់លក់ប្រងព្រាតនៅទីនោះមុនចេញដំណើរទៅកន្លែងធ្វើការក្នុងចំណោមពលករបរទេសភូមាឡាវគឺពលករខ្មែរមានចំនួនច្រើនជាងគេហើយភាគច្រើនពួកគេជាកម្មករសំណង់របាយការណ៍ក្រសួងការងារឲ្យដឹងថាមានពលករខ្មែរ 1,600,000 នាក់កំពុងធ្វើការងារនៅក្នុងប្រទេសថៃក៏ប៉ុន្តែមន្ត្រីអង្គការសង្គមស៊ីវិលបានប្រមាណថាសប្តាហ៍ពលករខ្មែរធ្វើការនៅប្រទេសថៃមានចំនួនជាង2លាននាក់ក្នុងនោះមានទាំងពលករស្របច្បាប់និងពលករគ្មានបានការងារឬពលករមិនស្របច្បាប់ក្រសួងការងារថៃឲ្យដឹងថាពលករខ្មែរជាង600,000នាក់បានចុះឈ្មោះសុំសិទ្ធិធ្វើការស្របច្បាប់នៅប្រទេសថៃនេះព្រះអាទិត្យរះកាន់តែខ្ពស់មេឃក៏ចាប់ផ្ដើមឡើងកម្ដៅប៉ុន្តែពលករខ្លះនៅមិនទាន់ឃើញថៅកែយកទៅធ្វើការហើយអ្នកខ្លះទៀតក៏រកថៅកែមិនទាន់បានពួកគេមនីមនីស្វះស្វែងពពាយនីយរកថៅកែនៅតាមផ្លូវឬទូរស័ព្ទទៅសួរមិត្តភ័ក្តិក្រែងនៅកន្លែងផ្សេងទៀតមានគេត្រូវការកម្មករហេមួយទៅប្រាប់តែនេះអាមួយយកវាមកហើយប៉ណ្ណេះនោះវាមិនតែទៅមកទៅទៅមកពលករលោកងាមសារ៉េនឲ្យដឹងថាលោកខកខានការងារអស់3កន្លែងដោយសាររោងចាំថៅកែយកទៅធ្វើការម៉ោងកាន់តែច្រើនទៅហើយព
លករក្រៅប្រព័ន្ធរូបនេះលែងរងចាំធ្វើការទៀតហើយលោកបានស្រែកសួរគេឯងដែលមានន័យជាភាសាខ្មែរថាមានត្រូវការកម្មករធ្វើការងារទេលោកថាប្រសិនបើរកការងារធ្វើមិនបានទេលោកនឹងត្រូវត្រឡប់ទៅបន្ទប់វិញដោយគ្មានការងារធ្វើឥឡូវស្ទើរចាំមកតកែនោះសើមិនទៅធ្វើពេលខ្លះសន្យាហើយក៏វាមកពេលខ្លះសន្យាហើយមិនមកវានៅស្នាយវាល្អណាស់តេតតងគេតេតតងបើស្រេចចិត្តយើងទៅយើងទៅបានតែយើងមិនទៅយើងនៅស្នាយអញ្ចឹងស្រដៀងគ្នានេះដែរពលករចំណាក់ស្រុកម្នាក់ទៀតឈ្មោះយ៉ិបយ៉ុងថាការងារពេលខ្លះក៏បានពេលខ្លះក៏អត់ក៏ប៉ុន្តែលួយផ្ញើទៅប្រពន្ធកូនជាទៀងទាត់គឺមួយខែ7000បាតហើយពេលនេះត្រូវចំណាយលុយធ្វើបានស៊ីចម្ពូដែលត្រូវចំណាយលុយជិត20000បាតទៀតផងលោកយ៉ិបយ៉ុងថាការងារនៅឆ្ងាយស្រុកមិនស្រួលទេព្រោះប្រឈមនឹងត្រូវកែបោកប្រាស់ឆ្ងាយប្រពន្ធកូនប៉ុន្តែធ្វើមិនដាច់បើនៅស្រុកខ្មែរពិបាករកការងារធ្វើឬបានចំណូលតិចណាគេចង់ធ្វើការស្រុកខៃបងនៅស្រុកខ្មែរអាចតែមានការងារច្បាស់លាស់ទៅតម្រៃអាចតែចិញ្ចឹមគ្រួសារបានក៏ទៅនៅស្រុកខ្មែរហើយទៅនៅជួបប្រពន្ធកូនជិតប្រពន្ធកូនទៅនៅផ្ទះយើងកម្មករនៅទីនេះអ្នកខ្លះមកម្នាក់ឯងអ្នកខ្លះទៀតមកជាក្រុមតូចតូចចាប់ពី2នាក់ទៅ4នាក់ពួកគេថាមកជាក្រុមបែបនេះងាយស្រួលម៉ៅការនៅកន្លែងណាមួយក្រៅពីមានជំនាញខ្លះជាប់នឹងខ្លួនអ្នកខ្លះទៀតក៏មានឧបករណ៍សម្ភារៈគ្រឿងសំណង់ស្ពាយតាមខ្លួនដែរពួកគេថាបើមានឧបករណ៍ខ្លះគឺងាយស្រួលថៅកែហៅពួកគេទៅធ្វើការងារមេការសំណងម្នាក់លោកមិចសំណាងឲ្យដឹងថាកម្មករតំបន់នេះពួកគាត់ចូលចិត្តធ្វើការងារជាប្រភេទក្រៅប្រព័ន្ធព្រោះពួកគាត់ចូលចិត្តឯករាជ្យម្ចាស់ការដោយខ្លួនឯងម្យ៉ាងទៀតនោះគឺបានប្រាក់កម្រៃខ្ពស់លោកឲ្យដឹងទៀតថាក្រុមកម្មករតំបន់នេះគឺសម្រាប់ការដ្ឋានសំណងកន្លែងការងារខ្នាតតូចឬលក្ខណៈឯកជនដែលខ្វះកម្លាំងពលកម្មភ្លាមៗគឺគេនិយមទៅរកកម្មករនៅទីនោះព្រះថាមកថាឥឡូវការងារនឹងមិនតាន់ទៅវិច្ឆ័យមួយថ្ងៃពីរទៀតអញ្ចឹងគេខ្វះកម្លាំងអញ្ចឹងគឺគេទៅពួកគាត់ហើយបើនិយាយរួមកម្លាំងរបស់ពួកគាត់សម្រាប់កន្លែងណាគេខ្វះខាតអញ្ចឹងគេទៅយើព្រៀមព្រៀមគេមានមនុស្សនៅស្រាប់អញ្ចឹងបងមន្ត្រីសិទ្ធិការងារប្រចាំប្រទេសថៃនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកលឹងសុផុននិយាយថាផ្អែកតាមច្បាប់ការងារប្រទេសថៃពលករក្រៅប្រព័ន្ធទាំងនេះធ្វើការងារមិនស្របតាមច្បាប់ប្រទេសនេះទេទោះយ៉ាងណាលោកសង្កេតឃើញថាអាជ្ញាធរថៃក៏រង់ចាំទៅឆែកឆេរឬក៏រឹតបន្តឹងច្បាប់នៅកន្លែងនោះណាស់មន្ត្រីសង្គមស៊ីវិលរូបនេះបន្តថាពលករទាំងនេះភាគច្រើនជាពលករដែលបាត់បង់ការងារព្រោះវិបត្តិជំងឺ COVID-19 អ្នកខ្លះគ្មានឯកសារគ្រប់គ្រាន់ហើយអ្នកខ្លះផ្សេងទៀតធ្វើសម្រាប់តែមួយគ្រាប៉ុណ្ណោះលោកឲ្យដឹងថាក្នុងចំណោមពលករបរទេសដែលធ្វើការងារបណ្ដែតនៅទីនេះពលករខ្មែរមានច្រើនជាងគេបន្ទាប់មកពលករប្រទេសឡាវនិងប្រទេសភូមានៅពេលដែលគាត់មានការកង្វះខាតហើយនឹងបាត់បង់ប្រាក់ចំណូលគាត់ជិតទៅស្វែងរកអញ្ចឹងហើយបញ្ហាប្រឈមរបស់គាត់គឺគាត់មិននៅស្រុកគេហើយដូចជាលក្ខណៈដែលគាត់មិនស្របច្បាប់អញ្ចឹងហ្មងគាត់ចេះតែទៅថយប្រឋាននៅក្នុងការចេញពីតំបន់ប្រាក់នៅហើយដើម្បីស្វែងរកការងារធ្វើអញ្ចឹងហ្មងនេះជាបញ្ហាប្រឈមរបស់គាត់បាទលោកលឹងសុផុនថាតាមការអង្កេតរបស់លោកការធ្វើការងារបែបក្រៅប្រព័ន្ធរបស់ពលករនៅតំបន់នេះកើតឡើងប្រមាណ5ឆ្នាំមកហើយក្រុមពលករលើកឡើងស្រដៀងគ្នាថាបើនៅស្រុកកំណើតសម្បូរការងារធ្វើពួកគេចង់ទៅធ្វើការងារនៅក្នុងស្រុកកំណើតវិញព្រោះនឹងបានជួបជុំឪពុកម្ដាយប្រពន្ធកូនផងពួកគាត់ក៏ព្រួយបារម្ភពីគ្រោះថ្នាក់ការងារនិងបញ្ហាផ្លូវច្បាប់ផងដែរខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washingtonជាលោននាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីលោននាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកក្រុមអ្នកវិភាគមើលឃើញថាសេចក្តីសម្រេចរបស់សភាអឺរ៉ុបដែលទាមទារឲ្យរបបលោកហ៊ុនសែនផ្ដាល់សិទ្ធិនយោបាយឲ្យពលរដ្ឋនិងគណៈបកប្រឆាំងឲ្យបានពេញលេញឡើងវិញនោះគឺជាការសម្រេចមួយថ្មីទៀតដែលរុញឲ្យរបបលោកហ៊ុនសែនជួបឧបសគ្គគ្រប់គ្រងប្រទេសតាមបែបឯកបកទៅមុខទៀតលែងបានអ្នកវិភាគព្យាករណ៍ថាបើសិនជារបបលោកហ៊ុនសែននៅតែរឹងទទឹងមិនងាកមកស្ដារលទ្ធិប្រជាធិបតេយ្យវិញដោយដែលសភាអឺរ៉ុបទាមទារនោះទេមន្ត្រីក្រាក់ក្រាក់នៃរបបឯកបកនឹងរងទណ្ឌកម្មកាន់តែខ្លាំងថែមទៀត
ពីសហភាពអឺរ៉ុបនិងប្រទេសជាសម្ព័ន្ធមិត្តរបស់អឺរ៉ុបដូចជាអាមេរិកជាដើមអ្នកវិភាគក៏មើលឃើញទៀតដែរថាចាប់តាំងពីពេលនេះទៅលោកហ៊ុនសែនក៏លំបាករត់ទៅពឹងចិនជាខ្នងបង្អែកសេដ្ឋកិច្ចដូចមុនទៀតបានដែរក្នុងពេលចិនកំពុងតែរងផលប៉ះពាល់ពីវិបត្តិជំងឺ Covid-19 ដ៏ធំធេងដែរនោះតាមមេដឹកនាំរបបឯកបកអាចឈរជើងបានដោយរបៀបណាបើសិនជាសហភាពអឺរ៉ុបដាក់ទណ្ឌកម្មកាន់តែខ្លាំងតើអ្វីជាជម្រើសដ៏ល្អសម្រាប់មេដឹកនាំកម្ពុជាដើម្បីជៀសផុតពីទណ្ឌកម្មរបស់សហភាពអឺរ៉ុបនិងទណ្ឌកម្មពីសម្ព័ន្ធមិត្តរបស់អឺរ៉ុបដូចជាសហរដ្ឋអាមេរិកជាដើមនោះចាសសូមលោកនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីស៊ីរ៉ីនៅរាត្រីថ្ងៃសុក្រនេះដែលយើងនឹងជជែកអំពីបញ្ហានេះកុំបីខានឡើយចាសលោកនាងក៏អាចបញ្ចេញជាមតិយោបល់ដោយដាក់សំណួរដោយសរសេរលេខទូរស័ព្ទរបស់លោកអ្នកនៅក្នុងខ្ទង់ comment ឬសារ Messenger ដែលយើងខ្ញុំកំពុងផ្សាយផ្ទាល់តាម Facebook និង YouTubeហើយយើងខ្ញុំនឹងហៅត្រឡប់ទៅលោកអ្នកវិញចាសសូមអរគុណចាសលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីនៅពេលនេះចប់តែប៉ុណ្ណេះចាសយើងខ្ញុំសូមជូនពរដល់លោកនាងកញ្ញាព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីឃ្លៀងឃ្លាតឡើយចាននាងខ្ញុំខែសុនងព្រមទាំងក្រុមការងារទាំងអស់នៃអាស៊ីសេរី